บาดสมจูนจำลองชื่อแต่ดองเมนบาดสมจูนแบบพอเลยบาดบาดบายคลีเรื่องอัสเตอร์เชนปีมันตีปาริธานคายสตึงไตรบาดมีเรื่องอัสเตอร์ปุกระลุยจิชันบานจำเลี้ยเชนปีมันตีปาริธานคายสตึงไตรแต่มีลูกเองพิรุนเชี่ยประเทศมันตีบานกัดมีนและบานกัดมีนและขณะជាប្រព័ន្ធក្នុងការកັບកេងថវិកាជាតិការចំណាយតាមរយៈលទ្ធកម្មនិងតាមចំណាយថវិការដ្ឋតីនិងទូទាត់ត្រង់ជាហេតុធ្វើឲ្យរដ្ឋបាត់បង់ថវិកាជាច្រើនលានក្នុងមួយឆ្នាំមួយឆ្នាំប្រភពព័ត៌មានដែលគេប្រាប់ TM ថានៅឆ្នាំ2017នេះមន្ទីរបរិស្ថានខេត្តស្ទឹងត្រែងបានជួសជុលអគាររដ្ឋបាលចំហុំ640មេការ៉េជាន់ទី1ដំបូលប្រក់ក្បឿងតាមរយៈលទ្ធកម្មដោយមានក្រុមហ៊ុនចំនួន3ចូលរួមដេញថ្លៃគឺក្រុមហ៊ុនស្រោយរស្មីពាណិជ្ជក្រុមហ៊ុនលេងណុលនិងក្រុមហ៊ុនបានបាណាន Construction ដោយមានតម្លៃបើការដេញថ្លៃដំបូងចំនួន600លានរៀលគុតជាលទ្ធផលក្រុមហ៊ុនស្រោយរស្មីពាណិជ្ជដេញថ្លៃបានក្នុងតម្លៃចំនួន598,700 រៀលគុតចុះគឺចុះថ្លៃបានត្រឹមតែ5,31,000រៀលគុតដូច្នេះការដេញថ្លៃនេះតម្លៃធ្លាក់ចុះមិនបាន 1% ទេមូលហេតុដែលការដេញថ្លៃធ្លាក់ចុះតិចនេះគឺមកពីមានការរៀបចំដោយលោកប្រធានមន្ទីរឈ្មោះអេងភិរុននៅមុនពេលដេញថ្លៃដោយក្រុមហ៊ុនទាំងអស់នោះសុទ្ធតែត្រូវរើគ្នាចែកប្រយោជន៍គ្នាដែលលោកប្រធានមន្ទីរជាអ្នកចាត់ចែងទើបជាហេតុធ្វើឲ្យការដេញថ្លៃចងមុខនោះដេញថ្លៃធ្លាក់កម្រិតទាបបាទមន្ត្រីបច្ចេកទេសបានបញ្ជាក់ថាតាមទំហំសំណង់ធ្វើរបៀបរៀបអិតបូកស៊ីម៉ង់ឬប្រក់ក្បឿងចំនួន640មេត្រការ៉េនេះបាទបើគិតជាតម្លៃទីផ្សារចំណាយអស់យ៉ាងច្រើន100លានរៀលទេបាទបាទបាទប៉ុន្តែគាត់ធ្វើអស់ដល់7600លានខុសគ្នាប្រហែលលោកប៉ុន្តែដើម្បីបានលុយសល់ចែកគ្នាចាយនោះលោកប្រធានមន្ត្រីបានលើកគម្រោងជួសជុលដាក់តម្លៃខ្ពស់កប់ពពកធ្វើការដេញថ្លៃចងមុងប្រើល្បិចប្រកាសរកក្រុមហ៊ុនដេញថ្លៃធ្វើជាសាធារណៈដើម្បីជាលខោនបិទបាំងជាការពិតប៉ុណ្ណោះក្រុមហ៊ុនផ្សេងដែលមិនមែនជាក្រុមហ៊ុនរបស់បាក់ពួកគេមិនត្រូវបានលក់ពាក្យឲ្យដេញថ្លៃជូនឡើយដោយយកលេសថាលក់ដោយយកលេសថាអ្នកលក់មិនមកធ្វើការបាទអ្នកលក់ពាក្យមិនមកធ្វើការករណីនេះត្រូវបានគេទម្លាយទៀតថាគឺផ្ដើមចេញពីការខុបគិតគ្នារវាងលោកប្រធានមន្ត្រីអេងភិរុនលោកស្រីអនុប្រធានមន្ត្រីឈ្មោះសំទេវណ្ណានិងលោកស្រីប្រធានការិយាល័យរដ្ឋបាលហិរញ្ញវត្ថុឈ្មោះអ៊ុបសុភិបបាទករណីនេះ TNM ទទួលបានពីសហការីនោះជាបឋមបាទជាបឋមទេបាទជាបឋមអញ្ចឹងមិនដឹងថាព័ត៌មាននេះវាកម្រិតណានោះឡើយបាទព្រោះយើងមិនអាចមានលេខទូរស័ព្ទតំណែងលោកប្រធានទីបានហើយក៏ដូចជាមន្ត្រីនៅជុំវិញខ្លួនគាត់គឺយើងមិនអាចតំណែងបានបាទបាទបាទអញ្ចឹងប្រសិនបើលោកប្រធានមន្ត្រីបានជ្រាបឬក៏លោកស្រីប្រធានកាល័យបានជ្រាបសូមមេត្តា call មកបំភ្លឺឬក៏អាចតំណែងគ្នាដោយវិធីណាគឺខ្ញុំបាទនៅស្វាគមន៍ទទួលយកនៅអ្វីដែលយើងផ្សាយទៅនឹងគឺយើងផ្សាយត្រឡប់ទៅវិញដើម្បីថាតើរឿងនឹងវាពិតឬមិនពិតអញ្ចឹងបាទព្រោះថាគម្រោងនេះបើតាមព័ត៌មានដែលទទួលបានបាទគឺតម្លៃអាគារនោះរត់ត្រូវចំណាយលុយអស់500លានជាងហ៎បាទបាទប៉ុន្តែលុយគម្រោងគឺគម្រោងនោះគឺ600លានរៀលប៉ុន្តែដេញថ្លៃបានគឺ500លានជាងអញ្ចឹងបានន័យថាលុយនឹងចុះមិនបាន 1% ទេបាទអញ្ចឹងហើយអ្នកបច្ចេកទេសសំណង់គេបានលួចវាតម្លៃទេបាទបាទគេថាបើសិនជាយើងជួសជុលសាងសង់អគារទំហំប៉ុណ្ណឹង
ប្រក់ក្បឿងអញ្ចឹងអីចឹងណាបាទបាទយ៉ាងច្រើនអស់100លានទេបាទវាមិនអាចដល់អស់ជាង500លានទេបាទបាទនឹងហើយអញ្ចឹងនេះជាការវាតម្លៃរបស់អ្នកបច្ចេកទេសហើយការដេញថ្លៃបានទៅលើក្រុមហ៊ុននោះយ៉ាងណាគឺជាការដេញថ្លៃរបស់គាត់របស់គាត់នឹងមិនដឹងជាគាត់រៀបបាច់រៀបមិនទេលើថាដេញថ្លៃចោលយ៉ាងម៉េចទេតាបាទពាក្យថាដេញថ្លៃចោលមុខនេះខ្ញុំចង់ជម្រាបចេះអានេះប្រភពព័ត៌មានដែលផ្ដល់ឲ្យខ្ញុំហ្នឹងណាបាទបាទបាទថារាល់ការលក់ពាក្យបាទលក់ពាក្យដើម្បីចូលដេញថ្លៃណាលោកបងពេលដែលលក់ពាក្យហើយគឺអ្នកយកពាក្យនោះមកត្រូវបំពេញបាទបាទបំពេញបានហើយអ្នកនឹងត្រូវតែយកលុយកក់នៅរដ្ឋនគរបាទកក់កក់ដើម្បីដេញថ្លៃបាទបាទប៉ុន្តែពេលដែលយើងទៅទិញពាក្យនោះគឺដូចតែសុំភ្លើងយ៉ាក់ចឹងលោកបងបាទគឺអត់ជួបទេគឺមិនជួបដាច់ខាតអ្នកលក់ពាក្យគាត់យកលេសតាមខ្ញុំជាប់ប្រជុំអ្នកខ្លះខ្ញុំជាប់ចុះមូលដ្ឋានបាទអ្នកខ្លះទៀតថាខ្ញុំជាប់មានតរៈចាប់បាច់ទៅនេះអញ្ចឹងលោករងចាំអស្អែកឡើងនិយាយទៅទៀតអ្នកចង់បានដេញថ្លៃណាទៀតទៅទៀតគាត់យកលេសទៀតលេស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 យកលេសរហូតដល់ថ្ងៃដេញថ្លៃហ្មងអត់មានឱកាសអត់មានអត់មានឱកាសដែរនឹងហើយដល់ពេលសម្រាប់គ្នាគាត់ឯងបើអញ្ចឹងមែនលោកតាបើអញ្ចឹងមែនបងប្អូនបានជួបរឿងនឹងរបៀបបែបផែនអញ្ចឹងណាសូមបងប្អូនខលមកលោកយីតាផ្ទាល់ក៏បានណាខលមកខ្ញុំផ្ទាល់ក៏បានណាលោកយីតាខ្ញុំចាំបាន015ឬ012ដូចគ្នាបាទ87 60 40បាទអូខ្ញុំចាំច្បាស់លោកយីតាខ្ញុំចាំច្បាស់ប៉ុន្តែបបាក់តែលោកយីតាអត់ចាំលេខខ្ញុំខ្ញុំជឿថាចាំលេខខ្ញុំអត់ឡើយទៅខ្ញុំជឿថាចាំហើយប៉ុន្តែមិននិយាយខ្ញុំដឹងណាឥឡូវខ្ញុំជំរាបជូនបងប្អូនវិញលេខទូរស័ព្ទមាននៅក្នុងកញ្ចក់ទូរស័ព្ទហើយចាំបាច់ខ្ញុំប្រកាសទៀតយើសសម្បាញ់ប្រកាសទៀតឥឡូវនេះបងប្អូនឃើញនៅកញ្ចក់ទូរស័ព្ទហើយលេខខ្ញុំបាទហាងឆេងហាងឆេងនៅលើហ្នឹងហើយហ្នឹងបាទអញ្ចឹងលោកបារាមិញលោកបារាបានអំពាវនាវដល់អ្នកចង់ដេញថ្លៃឲ្យមិនបានចូលឲ្យគេយកលេសយកពីអីមិនលក់ឲ្យអញ្ចឹងណាបើមានការឈឺចាប់សូមឲ្យមកអំភ្លឺឡើងយើងណាមករដ្ឋបាលត្រូវតែមានគាត់ទៅប្រជុំរើគាត់ទៅបាក់ណាក៏ដោយអ្នកដែលមានបំណងរកស៊ីដេញថ្លៃជាមួយតាមទីក្រសួងទាំងអស់ណាបាទបាទគាត់ចាំតាហ៊ានមកអំភ្លឺដែរព្រោះគាត់ថាបើអំភ្លឺទៅគាត់ចេញមុខចេញមាត់ទៅខ្លាចថ្ងៃក្រោយពួកនឹងកាក់កាន់នៅលើដើមណាដោយសាររបៀបនឹងហើយដែលបាក់អត់មានអត់មានបានដេញថ្លៃគេហ្នឹងឥឡូវខ្លាចអីទៀតបងវាសុតខ្លាចភ្លើងទៅអីអត់ទេតែខ្លាចទេបងប្អូនស៊ីមួយចំនួនលោកបារាជាពិសេសនៅក្នុងបំពេញយើងនេះបាទគាត់បាននិយាយបែបខ្ញុំអញ្ចឹងតែគាត់ថាគាត់និយាយកើតហាទៅខ្ជាក់ស្លាក់ទៅស្លែងយ៉ាងម៉េចនោះណាបាទបាទគាត់រស់ស៊ីហ្នឹងអញ្ចឹងជួនកាលបើយើងបើគាត់បញ្ចេញថាចំពេកទៅបាទខ្លាចមន្ត្រីអស់ហ្នឹងធ្វើកគាត់គៀគាត់បាទហើយអញ្ចឹងដូចករណីរឿងដេញខ្លាចចោលមុខនៅខេត្តស្ទឹងអញ្ចឹងដូចគ្នាគឺគាត់មិនហ៊ានបញ្ចេញទេព្រោះគាត់បានបង្ហើបអញ្ចឹងបាទបាទថារឿងហ្នឹងគេបង្អាក់នៃការលក់ពាក្យរហូតបាទបាទអញ្ចឹងយើងបើមានបំណងដេញថ្លៃក្រុមហ៊ុនដែលល្អល្អពិតប្រាកដណាបាទបាទអត់បានចូលទេអញ្ចឹងគេអាចព្រោះក្រុមហ៊ុនគ្នាគេ3អញ្ចឹងទៅបាទបាទបាទឥឡូវថ្ងៃកំណត់ដេញថ្ងៃនេះថ្ងៃនេះអាអ្នកលក់ពាក្យហើយត្រូវលក់ពាក្យហើយត្រូវធ្វើល្មិចបាទដើម្បីកុំឲ្យគេទិញបានបាទបាទហេតុផលគេប្រាប់គ្នាអស់ហើយបាទបាទកម្រងថាវិការជាតិដែលទម្លាក់ទៅគឺ600លានរៀលគេដឹងទៀតទីក្នុងគេដឹងទៀតបាទបាទតាមពិតទៅលោកបារាបាទកម្រងរបស់របស់ដែលទម្លាក់ទៅគេអត់ប្រាប់ទេបាទបាទគេដាក់តែតម្លៃអាគារទេគេដាក់តែលើអាគារហ្នឹងទំហំវា640ម៉ែត្រការ៉េបាទកម្ពស់មួយជាន់ប្រហែលប្រក់ក្បឿងបាទរៀបអិតដាក់តែប៉ុណ្្នឹងវាយតម្លៃប៉ុណ្្នឹងណាអុយឲ្យក្រុមហ៊ុនយកទៅវាយតម្លៃហ៎បាទក្រុមហ៊ុន3ហ្នឹងតើអ្នកណាវាយតម្លៃវាយតម្លៃល្អជាងល្អជាងហើយវាយតម្លៃតែទីពេកខាតវាយតម្លៃសំណងណាលោកបារាបាទគេវាយគេមានគោលការណ៍របស់គេគេឲ្យវាយតម្លៃសំណងលើទីផ្សារហើយទីផ្សារគេប្រាប់ទៀតវាមិនមែនលំដាប់ទេសឹកគេត្រូវមានគោលការណ៍របស់គេមិនមែនលំដាប់ថ្ងៃ5ថ្ងៃទេព្រោះអានេះជាមទីធម្មតាទេបាទអញ្ចឹងគេដឹងហ៎ហើយបើទៀបពេកគុណភាពអត់គុណសំណងអត់មានគុណភាពទេបាទអញ្ចឹងអាចកដាលបាទឬក៏អាចខ្ពស់ហើយខ្ពស់ហ្នឹងវាត្រូវតែមានគុណភាពបាទខ្ពស់ក៏មិនខ្ពស់ពេកដែរបាទប៉ុន្តែសំណងនេះដែលគេមើលទៅថាមិនអស់ដល់100លានឬក៏ជាង100លានបន្តិចជួចចុះបាទប៉ុន្តែនេះក្រុមហ៊ុនដែលដេញថ្លៃបានគឺគាត់ដេញថ្លៃបានរហូតដល់500លានជាង500លាន500លាន5លានអត់ទេក្មេងសេខ្វះ
quật bản cho mày quật quật đánh thái nó quật miếng prạ lập yên ta ở đó mùi phía rồi thì bà chẳng xông ai lục áp bị bạc hai nơi tí nút người ta mơ rương đi làng với mơ ta ta cả đánh thái nó việc trầm trâu đài rồi ọt bà nâng trong hôn mùi chùm luôn để quật đánh thái bán nó quật nông phô chẳng quật ta cả lục bịa lục ấy nó hạng bệnh đôi chưa sẽ xông lương dạ chẳng bà nạ យ៉ាបាទអ្នកណាតែស្គាល់យ៉ាបាទយល់ឡើងយ៉ាបាទប៉ារ៉ាពីតសំភ្លើងមានន័យថាក្តៅបាទតែក្តៅអញ្ចឹងបានអត់នៅកន្លែងកាយ៉ាឡៃដូចដូចទីតាអានហ្នឹងណាបាទថាទៅទៅទិញពាកហ្នឹងអត់នៅលវលទៅប៉លវលទៅចោះមូលឋានហ្នឹងជាលេះរបស់គាត់ហ្នឹងខ្ញុំអត់ដឹងទេបន្តែទោះយ៉ាងណាក៏ដោយសូមបងប្អូនតេឡហ្វូនមកអង្គភាពយើងខ្ញុំដើម្បីបំភ្លឺអញ្ចឹងណាបាទ